ប្រសូមគោរពនឹងជំរាបសួរប្រិមិត្តដែលនិយមតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍ប្រិមិត្តនេះវិជាទិដ្ឋភាពកម្លាំងកងរាជរដ្ឋាភិបាលយើងមិនទាន់ដឹងថានៅពេលនេះមានរឿងអ្វីនៅឡើយទេប្រិមិត្តបាទគឺកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែ អរគុណជិតចិនលោកបាទតោះនេះបងថាបាទយើងខាងកងការបាទខ្ញុំតោះបងអឺពាក់ខ្ញុំមិនមានបំណងបងប្រើច្បាស់ទេក៏ថាបាទខ្ញុំមិនខុសបំរាមគួរចូលដែរព្រោះថាវាបានកំណត់អញ្ចឹងនេះគឺយើងយកឲ្យសាធារណជនទៅទីណាបងប្រុសអាចជួយបញ្ជាក់ម្ដងទៀតបានទេបងតើគាត់ពាក់ព័ន្ធជាមួយនឹងរឿងអីដែរបងបានស្មាត់ទៅបាទជួយបាទមកបាទ តាមកំពុងរាជរដ្ឋាភិបាលរបស់ប្រឡាយរាជនៅពេញគាត់ជួយបង្កប់គាត់ដើម្បីថាគាត់ក៏បន្តគាត់ជាជនជាតិអ្វីដែរបងមានដឹងទេបងជនជាតិចិនជនជាតិចិនបងបាទបងប្រិមត្តឥឡូវនេះប្រិមត្តឃើញហើយកម្លាំងកងរាជរដ្ឋាភិបាលច្រើនមែនតើមកកំពុងតែធ្វើការធ្វើការឃាត់ប្រិមត្តណាធ្វើការឃាត់នៅបរិសុទ្ធជនជាតិចិនម្នាក់ ដែលកម្លាំងអាវុធហត្ថយើងបានផ្ដល់ព័ត៌មានទំហានដំបូងនេះគឺគាត់ដើរមិនមានពាក់ម៉ាស់ហើយធ្វើដំណើរដោយមិនគោរពនៅបំរាមកោចោបាទដើរតាមសេចក្តីណែនាំរបស់អាជ្ញាធរនេះខ្ញុំពេញប្រិមត្តបាទឥឡូវនេះកម្លាំងរាជកងរាជអាវុធហត្ថបាទលោកបាននឹងកំពុងតែធ្វើការផ្ដត់តតែម្ដងប្រិមត្តបាទនៅទីតាំងនេះតតែម្ដងបាទទីតាំងនេះគឺនៅក្នុងខណ្ឌជ្រោយច្បារប្រិមត្តបាទនៅក្នុងខណ្ឌជ្រោយច្បារ ប្រិមិត្តនេះគឺជាទិដ្ឋភាពរួមតតែម្ដងប្រិមិត្តឃើញហើយប្រិមិត្តបាទមិញបងបងដែលជាកងកម្លាំងកងរាជរដ្ឋាភិបាលលោកបានបញ្ជាក់រួចហើយប្រិមិត្តនេះឃើញហើយបងបងកងកម្លាំងកងរាជរដ្ឋាភិបាលកម្លាំងកងរាជរដ្ឋាភិបាលលោក ប្រឹងប្រែងណាស់ប្រិមត្តបាទដើម្បីបំរើនៅសុខសវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងរាជធានីភ្នំពេញមកប្រិមត្តបាទបាទប្រិមត្តឃើញហើយបាទគឺរថយន្តច្រើនគ្រឿងនៅម៉ូតូច្រើនគ្រឿងមែនតើឯលោកកំពុងតែធ្វើការឯផាត់នៅបរិសុទ្ធជាតិចិនម្នាក់ប្រិមត្តបាទ ក្រុមនឹងជំរាបសួរប្រិមត្តតាមទីតាមដានរាល់ព័ត៌មានតរហេតុការណ៍នៃអង្គភាពព័ត៌មានទីសិទ្ធិរបស់យើងខ្ញុំនៅវេលាថ្ងៃនេះម៉ោង 他干什么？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 他干什
Thank you.
ខ្ញុំប្រិមិត្តបាទនៅក្នុងខណ្ឌជ្រោយច្បារប្រិមិត្តបាទ បាទសូមទោសផងប្រិមិត្តបាទបើមានចំណុចណាលឹះលួសឬក៏ខ្វះខាតបាទដូចជាបញ្ហារអាក់រអួលនៅសម្លេងអីប្រិមិត្តបាទដោយសារតែមីក្រូដែលក្រុមការងារឬក៏មីក្រូដែលខ្ញុំប្រើប្រាស់នេះវាមានសភាពចាស់ប្រិមិត្តបាទសូមបីតែដូចដោតហ្នឹងក៏សភាពចាស់ដែរប្រិមិត្តបាទអញ្ចឹងរៀងរអាក់រអួលចំពោះសម្លេងតិចបាទបញ្ហាសម្លេងបាទសិនជាប្រិមិត្តស្ដាប់ទៅមិនសូវលឺអដាក់អដប់ប្រិមិត្តសូមខន្តីអភ័យទោសផងបាទ ខ្ញុំនឹងព្យាយាមសម្រួលប្រិមិត្តបាទអូលឺប្រិមិត្តបាទប្រិមិត្តបានទទួលសម្លេងច្បាស់ទេប្រិមិត្តបាទបាទប្រិមិត្តបាទសំខាន់តែអភ័យទោសផងបើសិនជាមុននេះមានបញ្ហាបច្ចេកទេសសម្លេងបន្តិចបន្តួចដោយសារតែមីក្រូរបស់ខ្ញុំដែលប្រើនេះគឺមានសភាពចាស់ប្រិមិត្តបាទ បាទឥឡូវនេះកម្លាំងកងរិវត្តហាត់បាទលោកកំពុងតែធ្វើការស្លៀកសម្លៀកបំពាក់បាទស្លៀកសម្លៀកបំពាក់ឈុតឯកសណ្ឋានដើម្បីការពារវីរុសកូវីដ-19ហ្នឹងប្រិមិត្តបាទបាទលោកកំពុងតែធ្វើការស្លៀកសម្លៀកបំពាក់នេះដើម្បីចូលទៅខត់ខ្លួនបរិសុទ្ធជនជាតិចិនខាងលើបាទកម្លាំងកងរិវត្តហាត់បាទ
បាទព័ត៌មានយើងមិនទាន់បានដឹងនៅឡើយទេប្រិមិត្តបាទនេះលោកបាទបើតាមការបញ្ជាក់ពីមន្ត្រីកងរាជរដ្ឋាភិបាលរាជភិញលោកបានបញ្ជាក់រួចហើយប្រិមិត្តបាទគឺការខាត់ខ្លួនបរោះជនជាតិចិនខាងលើនេះទី1ដោយសារតែធ្វើដំណើរមិនមានពាក់ម៉ាស់បាទធ្វើដំណើរដោយមិនមានពាក់ម៉ាស់ទី2គឺធ្វើដំណើរដោយល្មើសនៅបំរាមកោចរបស់អាជ្ញាធររាជភិញប្រិមិត្តបាទបាទឃើញកម្លាំងយើងបើករត់លឿនអូគាត់រត់ពីណាមកដែរបងមានដឹងទេបងអូតែសខាមកពីអូតែសខាមកបាទពីអូតែសខាមករត់រត់អត់ឃើញទៅមកឃើញកន្លែងហ្នឹងបាទបងបាទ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 តាមរក3 4ជុំអត់ឃើញនៅកន្លែងហ្នឹងបាទបងបាទនេះគឺជាការបញ្ជាក់របស់បងប្រុសដែលជាមន្ត្រីស្ដាប់ធ្នាប់ប្រិមិត្តបាទខណ្ឌចូលច្បារគាត់បានបញ្ជាក់ថាប្រិមិត្តបានស្ដាប់ព្រួយឯងប្រិមិត្តបាទបាទឥឡូវនេះបាទកម្លាំងកងរាជរដ្ឋាភិបាលកំពុងតែធ្វើការសួរនាំឯងប្រិមិត្តបាទគាត់បងអូម៉ូតូរបស់ជនជាតិចិនប្រិមិត្តបាទបាទម៉ូតូស្រីទំនើបដែរប្រិមិត្តបាទអូសិចប្រិមិត្តបាទម៉ូតូម៉ាកអូសិចប្រិមិត្តបាទម៉ូតូម៉ាកអូសិចបាទម៉ូតូម៉ាកអូសិច22 09បាទនេះម៉ូតូម៉ាកអូសិចពាក់ស្លាកលេខភ្នំពេញ1 GN 4099ប្រិមិត្តបាទអានេះគឺជាទិដ្ឋភាពកម្លាំងកងរាជរដ្ឋាភិបាលរាជភិញពេញលោកកំពុងតែធ្វើការប្រណបត្តិការធ្វើការខាត់នៅបរិសុទ្ធជនជាតិចិនម្នាក់នេះយើងស្ថិតនៅក្នុងភូមិអីដែរបងប្រុសអត់ដឹងណាតែគាត់ហ្នឹងក្នុងសកាត់ជ្រោយច្បារសកាត់ជ្រោយច្បារបងណាស្ថិតនៅក្នុងសកាត់ជ្រោយច្បារឲ្យប្រិមិត្តបាទក្នុងសកាត់ជ្រោយច្បារខណ្ឌជ្រោយច្បារបាទអូឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែធ្វើការប្រណបត្តិការប្រិមិត្តបាទកាលឿនតិចកាកាបាទប្រិមិត្តឥឡូវនេះប្រិមិត្តបានឃើញរួចហើយនេះគឺជាទិដ្ឋភាពផ្ទាល់តែម្ដងកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែធ្វើការប្រិមិត្តបាទរៀបចំនៅឧបករណ៍ដើម្បីសម្រាប់មេរោគប្រិមិត្តបាទបាទនោះប្រិមិត្តបាទលោកកំពុងតែធ្វើការបាញ់សម្រាប់មេរោគបាទ Now allow now go with us អូខេតោះខាងនោះបងរីកាមអូខេបើរ៉ោបើរ៉ោបើរ៉ោ
បាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំនៅវេលាម៉ោង 9:30 នាទីដែលត្រូវនឹងថ្ងៃទី20ខែមេសាឆ្នាំ2021នេះខ្ញុំបាទសមាជិករួមជាមួយនឹងក្រុមការងារកំពុងតែមានវត្តមាននៅក្នុងផ្លូវលំមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងដែលនៅវេលាថ្មនេះកម្លាំងកងរាជរដ្ឋាភិបាលរាជភិមពេញសហការជាមួយនឹងកម្លាំងកងរាជរដ្ឋាភិបាលខណ្ឌជ្រោយច ਵਾ បានធ្វើការឃាត់នៅបរោះហើយជនជាតិចិនម្នាក់បានធ្វើការជិះម៉ូតូដោយមិនមានពាក់ម៉ាស់ហើយនឹងល្មើសនៅបំរាមគោចររបស់អាជ្ញាធររាជភិមពេញដែលបានចេញឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែធ្វើការឃាត់បាទនេះបើជាព័ត៌មានបឋមដែលយើងទទួលបានពីកម្លាំងកងរាជរដ្ឋាភិបាលផ្ទាល់តែម្ដងប្រិមិត្តបាទដែលលោកបានបញ្ជាក់មកក្រុមការងារហើយយើងខ្ញុំមុននេះប្រិមិត្តបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែធ្វើការឃាត់ហើយបាទដើម្បីឲ្យបរិសុទ្ធជនជាតិចិនខាងលើបាទបាទបាទហើយបរិសុទ្ធជនជាតិចិនខាងលើហ្នឹងគឺគាត់ជិះម៉ូតូម៉ាក់អូសិចពណ៌ខ្មៅប្រិមិត្តបាទនោះដែលកម្លាំងកងរាជរដ្ឋាភិបាលយើងកំពុងតែតោះអូប្រិមិត្តបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលកំពុងតែធ្វើការខត់ឲ្យប្រិមិត្តបាទបាទបាទឥឡូវនេះបាទគាត់ទៅហើយបាទបាទប្រិមិត្តឃើញហើយនោះបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលកំពុងតែធ្វើការឲ្យគាត់បកគោសោម៉ូតូប្រិមិត្តបាទបកគោសោម៉ូតូហើយបរិសុទ្ធជនជាតិចិនខាងលើនឹងឡើងលើរថយន្តរបស់កម្លាំងកងរាជរដ្ឋាភិបាទទៅអធិការនគរបាលខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងប្រិមិត្តបាទគ្រប់ហើយគណៈវិជាការស្រាលនៅជាមួយអូបាទបងបាទគ្រប់បងឥឡូវនេះទៅឲ្យប្រិមិត្តបាទបាទឥឡូវយកទៅហើយបាទពេជ្របងណៃជួយរមើលមួកបងមួកសុខភាពបងអបាទឥឡូវនេះខាត់យកទៅប្រិមិត្តបាទនោះបរិសុទ្ធជនជាតិចិនខាងលើបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលរាជភិមពេញប្រសាការជាមួយនឹងកម្លាំងកងរាជរដ្ឋាភិបាលខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងបាននឹងកំពុងតែធ្វើការបាទធ្វើការខត់នៅបរិសុទ្ធជនជាតិចិនយកទៅធ្វើការសួរនាំនិងធ្វើការតាមនីតិវិធីរបស់កម្លាំងកងរាជរដ្ឋាភិបាលផងដែរប្រិមិត្តបាទឥឡូវនេះលោកកំពុងតែនាំខ្លួនយកទៅឲ្យប្រិមិត្តបាទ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 ឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលយកទៅឲ្យបាទបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលកំពុងតែទៅឲ្យប្រិមិត្តបាទគាត់យកទៅហើយបងប្រុសតើយើងនឹងយកបរិសុទ្ធបងប្រុសបងប្រុសនោះតើយើងនឹងយកបរិសុទ្ធជាតិចិនខាងលើនោះទៅណាដែរបងយកទៅទីជាការស្រានៅរងមូលព្រំជាជំហានដំបូងយើងខត់គាត់វត្តរត់មកពីណាដែរបងគាត់ជិះម៉ូតូហ្នឹងមកគឺខុសបំរាមគោចររបស់រាជរដ្ឋាភិបាលគាត់ធ្វើដំណើរចេញពីតំបន់ណាមកដែរបងបាទឥឡូវនេះយកទៅប្រិមិត្តណាម៉ូតូបាទម៉ូតូរួមជាមួយនឹងបរិសុទ្ធជាតិចិនហ្នឹងបាទអាឡូលោកកំពុងតែធ្វើការខត់យកទៅឯប្រិមិត្តបាទបាទយើងមិនទាន់ដឹងថាតើបុរសជនជាតិចិនខាងលើនេះលោកធ្វើដំណើរចេញពីកន្លែងណាមកទេប្រិមិត្តបាទទើបត្រូវកម្លាំងកងរាជរដ្ឋាភិបាលរបស់យើងធ្វើការខត់បាននៅក្នុងសង្កាត់ជ្រោយច ਵਾ ផ្លូវលំមកកន្លែងនេះប្រិមិត្តបាទបាទឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលលោកកំពុងតែយកទៅឯប្រិមិត្តបាទចាកន្លែងទៅបងទៅតាំងក្រោយដាក់ចំឡែកអានតាមទីមកឡើងទៅ
ับจุดสามบ้องប្រវត្តិរបស់ execution នេះគឺជាទស្សនវិជ្ជាដែលកងកម្លាំងកងរាជអាវុធហត្ថបាទគឺធ្វើការឃាត់ខ្លួនបរិសុទ្ធជាជនមួយឥឡូវនេះកំពុងតែធ្វើដំណើរទៅកន្លែងបញ្ជាការឋានស្រាលរបស់កងរាជអាវុធហត្ថប្រិមិត្តនេះគឺជាទស្សនវិជ្ជាដែលសមាជិកកងរាជអាវុធហត្ថធ្វើការឃាត់ខ្លួនបានឥឡូវយកទៅហើយបាទគាត់ខំបំរាមគោចរព្រះបាទទេសនិកជនឥឡូវនេះសមាជិកលោកបាននាំខ្លួនបរិសុទ្ធដែលម្នាក់ឡើងទៅលើរុយជនរបស់កងរាជអាវុធហត្ថរាជធានីភ្នំពេញរបស់ខណ្ឌជ្រោយចង្វាហើយបាទឥឡូវបញ្ជូនទៅរង្វង់មូលព្រមមុខ4បាទព្រះមិត្តជួយសារបន្តផងព្រះមិត្តបាទជួយសារបន្តផងបាទជួយសារផងបាទគាត់បរិសុទ្ធជាតិចិនម្នាក់បាទព្រះមិត្តមកប្រមទដឹកជញ្ជូនបាទប្រមទដឹកជញ្ជូនឥឡូវនេះខាងសមាជិកកងរាជអាវុធហត្ថបញ្ជូនជនជាតិចិនមួយរូបដែលគាត់បើកម៉ូតូធំមួយគ្រឿងបាទនៅនឹងអូតែសុខាបាទគឺបើតាមប្រភពព័ត៌មាននឹងសមាជិកគាត់តាមវាសុខាមកបាទគាត់ជិះធ្វើការខ្វាត់ខ្លួនបាននៅផ្លូវមកក្បាលម៉ាស៊ីនទឹកដែលស្ថិតនៅក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាព្រះរាជាណាចក្រជនសូមបញ្ជាក់ម្ដងទៀតទីតាំងកន្លែងកើតហេតុដំបងនៅផ្លូវក្បាលម៉ាស៊ីនទឹកដែលស្ថិតនៅក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាគឺឃាត់បានបរិសុទ្ធម្នាក់ដែលជិះម៉ូតូធំមួយគ្រឿងបាទជិះម៉ូតូធំមួយគ្រឿងឥឡូវត្រូវបានកងរាជអាវុធហត្ថបាទឃាត់បានបាទបញ្ជូនមករង្វង់មូលព្រមមុខ4ហើយThank you.
ព្រមទៅតែសេគិជនបាទឥឡូវនេះស្មារតីកិច្ចបានខាត់បានអី សូមគោរពនឹងជម្រាបសួរប្រិមិត្តឥឡូវនេះកំពុងរៀបរៀងហាត់បានរំយោនៅបរោះជំនឿចិនខាងលើដែលធ្វើដំណើរដោយមិនមានពាក់ម៉ាស់ដែលពួកអមមានជំនាញដំបូងដែលយើងទទួលបានពីមន្ត្រីកងរៀបរៀងហាត់រៀបញៀមពេញដែលលោកបានផ្ដល់មកក្រុមការងារយើងខ្ញុំមុននេះគឺគាត់ធ្វើដំណើរដោយមិនមានពាក់ម៉ាស់ដែលជិះម៉ូតូធំម៉ាអូ6ពណ៌ខ្មៅមកគ្រឿងហ្នឹងធ្វើដំណើរអត់ពាក់ម៉ាស់ហើយគឺជិះល្មើសនៅបំរាមកោចរបស់អាជ្ញាធ
រាជធានីពេញបាទលោកបានថតយកមកដល់កន្លែងកោដៅត្រួតពិនិត្យនៅម្ដុំរវងមូលព្រំមុខ4ដែលស្ថិតនៅម្ដុំស្ពានជ្រោយច ਵਾ ផ្ទាល់តែម្ដុំប្រិមិត្តបាទបាទនៅទីតាំងនេះគឺស្ថិតនៅក្នុងសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ ប្រិមិត្តបាទអកលបងមិញមកមក